លោកស្រីទី3ឡើងមកលើឆាកអូនស្អាត ម៉ាក់ស្អាតម៉ាក់ដែរ ម៉ាក់ស្អាតណាស់ ស្អាត មកពីអូនកាត់តាមបងឬក៏បងកាត់តាមអូនទេឥឡូវ គាត់ញៀវ លោកស្រីទី3 អូយម៉ាក់កុំឲ្យខ្ញុំទៅខ្ញុំអៀនណា លោកស្រីទី3ឥឡូវចិត្តល្អណាស់ណា អូយម៉ាក់កុំឲ្យខ្ញុំមើលអៀនណា ដើមមកនឹងចង់ច្រៀងឬក៏ចង់រាំ អូ បើចង់រាំតតអង្គុយចាំពីរបីបទទៀត មិនបាននឹងណា បើចង់ច្រៀងតតែឥឡូវច្រៀងបាន អូយ ណែខ្ញុំធ្លាប់តែយើងខ្ពស់ស្រឡាញ់ស្រីរៀងល្មមដល់ពេលឥឡូវយើងរៀងនេះដល់ពេលស្រីខ្ពស់ជាងដូចមិនដូចខ្ញុំ ខ្ញុំតែគុំពីរ អូនណាបងខំពាក់កែងប៉ុណ្ណឹងបងនៅទៀបជាងអូនចាអូនឲ្យបងបងណា បង ឲ្យរៀងស្អប់ប្រមូលទីដល់ពេលមកនេះ ចាំបងនេះចាំបងនេះ អូនអើយយកមកហើយ អឹម ហេគេណាគេថាស្អីជាងអេ មកលើរត់មកអាយុប្រហែលហើយ ចាំបងនេះអ16 បងប្អូនជឿអត់ជឿទុកក្នុងចិត្តជឿទុកក្នុងចិត្ត16ឆ្នាំហ្នឹងតើមានសង្សារនៅ គឺវាបោកច្រើនណាស់ អូ ទៅងងហ្មង អត់តន់បានជាសង្សារគ្នាទេ នៅបងអូឡងងប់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 មែនទេណា មកពីយើងងប់ពេក ចា ដាក់ស្នេហ៍គេច្រើនពេកទេ អូយអត់ចេះដាក់ទេ អត់អត់ចេះមែន ចេះដាក់ទេ ក្នុងរឿងគេដាក់សាហាវពេកសិន អានេះថាបងទី1ខ្ញុំមិនទៅហើយអត់មកមកទេណា ដល់ស្រីទី1ឲ្យសុភាពរៀបសារ ចា អើគេស្ដាប់តែធម៌ណា ចាសមធម៌ណា ចាគាត់ទៅបាត់ចូលបន្ទប់ឯ ចាបងកុំមើលហើយអាណាព្រះចូលនិយាយ អត់ទេតាមក៏ពិតគ្នាដោយសារអីទេដោយសារកំហឹង ចាបង ខឹងពីណាពីណីមកមកជះប៉ុណ្ណឹង ចេះត្រឹមខ្ញុំនឹងខ្ញុំទឹកងាប់ ប៉ុន្តែចាំណាគេឲ្យស្រឡាញ់មនុស្សម្នាក់ស្រឡាញ់តទល់គ្នាកុំស្រឡាញ់មួយពីរបីនាក់អញ្ចឹងណយដោះលែងគេទៅ មែនណា ដោះលែងគេទៅ ចាបង បលែងឲ្យលោកស្រីទី1ទៅ ចាខ្ញុំបលែងរហូតទៅ ឥឡូវបាច់ទៅភ្លេងដល់លោកស្រីទីប៉ុន្មានទៀត ទី4ទី4 ឲ្យសុំបង្ហាញមកលោកស្រីទី1មួយ អូយបងអើយទៅបោះស្អាតចូលមកយកអស់លី យកអស់ទ្រព្យសម្បត្តិ ចាយកអស់លីខ្ញុំចាអីហ្នឹង ហ្នឹងហ៎ ចូលមកអើ យើងមានកូនមានអីចឹងហើយ មានកូនកូន យើងលះបង់យើងលះបង់ កូនចឹងគេយក មកបានទៅជាចឹង កូនមុខចឹងណាគេ នៅ យក មកពីយើងមិនស្រឡាញ់ស្មោះត្រង់ឬថាយើងទៅរកវិធីដើម្បីឲ្យគេស្រឡាញ់យើង ចាបង ចឹងត្រូវត្រូវរៀនធ្វើចិត្តឲ្យគេហៅថា ទៅលី ឲ្យទលាយទេបើគេស្រឡាញ់យើងយើងស្រឡាញ់គេតែបើគេអត់ស្រឡាញ់យើងទេយើងស្រឡាញ់គេតែឯងក៏បាន ចា ដែរ អូយមុខចង់ឈួតទេបងអើយក ុំទៅធ្វើចឹងសុខចិត្តងប់ចឹងណាហើយយើងស្ដាប់គាត់ស្រីល្មមតទៀត ចាអូយទៅងំមែនទេហ្មង ចាអរគុណអូនណាអរជាទៀតអត់ជាអត់ចង់រំហើយចង់រំចាំតែមួយនាទីទៀតណា បងចាចាំប្រហែលចាំយកទៅនេះក៏បាន អូចាំមកយកទៅភ្លឺណាអូខេចាំមិនបងមិនបងជពាក់មកកែ អូយ តែមកកែមិនហ្នឹងគឺយើងចែកគ្នាម្នាក់មកតំណក់ព្រោះជាងទាំងអស់ បង គ្នា បងទៅបដកណា ចាំបើធ្វើមិនចេះជាងទាំងអស់គ្នាមិនចេះតែអូនណា មែនតាបង ហ្នឹងហើយបើចេះតែអូនឯងម្នាក់បងជូននឹងឯងហ្មងមកកែហ្នឹងអរគុណ ចាអរគុណបងអរគុណចា ស៊ីយើង ចាបងចាអរគុណ សូមស្វាគមន៍ឲ្យជូនលោកស្រីទី3មួយមួយហើយខ្ញុំមិនដឹងលោកស្រីទីប្រហែលទេចាបើរួមតទៀតបងទៅលោកស្រីទី21អូខេឥឡូវបងប្អូនទាំងអស់គ្នា